លោកបណ្ឌិតសាស្ត្រាចារ្យកេងវណ្ណស័កគឺជាអ្នកបង្កើតពុម្ពអក្សរខ្មែរសម្រាប់ប្រើក្នុងម៉ាស៊ីនអង់គ្លេសលេខនិងធ្លាប់បាននិពន្ធសៀវភៅស្រាវជ្រាវវប្បធម៌អក្សរសាស្ត្រនិងល្ខោនកំណាព្យនៅរឿងខ្លីៗតាំងពីទសវត្សរ៍1940នោះមកជីវប្រវត្តិសង្ខេបលោកបណ្ឌិតកេងវណ្ណស័កដែលមានប្រវត្តិរូបប្រកបដោយភាពស្មុគស្មាញនោះបានប្រសូតនៅថ្ងៃសៅរ៍ពីកើតខែអស្សុជឆ្នាំឆ្លូវពុទ្ធសករាជ2468ត្រូវនៅថ្ងៃទី19ខែកញ្ញាឆ្នាំ1925ប្រវត្តិដែលនេះបានឲ្យដឹងថានៅថ្ងៃទីរੂឈ្មោះវណ្ណស័កប្រសូតនោះមានហេតុអស្ចារ្យមួយដែលមានភាពងងឹតពេញផ្ទៃរាជវាំងបណ្ដាលឲ្យសូរ្យគ្រាសគឺព្រះរាហូបានពន្លឺថ្ងៃពេញមួយថ្ងៃស្រាប់ក្នុងព្រឹត្តិការណ៍នេះក៏មានភាពចលាចលកັບសម្រាប់គ្នានៃក្រមរាជវង្សក្នុងព្រះរាជវាំងបណ្ដាលឲ្យសមាជិករាជវង្សសានុវង្សប្រមាណ40ព្រះអង្គសោយទីបង្គត់នៅថ្ងៃនោះព្រះអង្គម្ចាស់ស្ត្រីអង្គឌូងនឹមសូហ្វីនឲ្យដឹងទៀតថាហោរារាជវាំងបានជាកោថាមានទីរੂចងរៃកើតចំថ្ងៃនោះដែលត្រូវតែយកទៅផ្នែកជីវិតឬបំពោបងចោលសូមបញ្ជាក់ថាពុំមានឯកសារផ្លូវការណាមួយដែលបានបញ្ជាក់ឬបដិសេធនៅប្រវត្តិដែលបានផ្ដល់ដោយនៅអង្គម្ចាស់ស្ត្រីអង្គឌូននឹមសូហ្វីនខាងលើនេះឡើយលោកកេងវណ្ណស័កដែលមានមាតាឈ្មោះហមអ្នកខេត្តពោធិ៍សាត់ជាប់ខ្សែស្រឡាយញាតិវង្សទៅនឹងម្ចាស់ស្ត្រីមាលិកាព្រះមេស័យនៃព្រះអង្គម្ចាស់នរោត្តមយុគន្ធរនឹងមានបីដាឈ្មោះកេងស៊ីផាន់នៅខេត្តកំពង់ចាមមានវ័យចម្រើនធំធាត់នៅក្នុងភូមិកំពង់បឹងស្រុកកំពង់លែងនៃខេត្តកំពង់ឆ្នាំងប្រវត្តិសោកស្មៃរបស់លោកកេងវណ្ណស័ករាប់បញ្ចូលទាំងបីដាឈ្មោះកេងស៊ីផាន់ផងដែលលោកធ្លាប់មានប្រវត្តិប្រាប់មនុស្សទូទៅថាលោកកេងស៊ីផាន់នេះគឺជាមនុស្សដែលគេឧបកិច្ចទុកជាឪពុកដើម្បីជាកិច្ចចម្លងបំណោះហើយឪពុកចម្លងនោះនេះតែងតែព្យាបាទនឹងធ្វើទុកបុកម្នេញលើរូបលោកតាំងពីកុមារភាពរហូតមកបន្ទាប់ពីបានប្រឡងជាប់មជ្ឈមសិក្សាបាត់ភាគទី2ផ្នែកទស្សនវិជ្ជានៅឆ្នាំ1964លោកបានបន្តការសិក្សានៅប្រទេសបារាំងទន្ទឹមគ្នានឹងការសិក្សាលោកបានធ្វើការជាសាស្ត្រាចារ្យជំនួយភាសាខ្មែរនៅសាលាជាតិជីវភាសាបូព៌ាប្រទេសនៅទីក្រុងប៉ារីសនៅឆ្នាំសិក្សា1947ដល់1948និង1951ដល់1952ភរិយាលោកនាមស៊ូសានកូឡេវីលីទោះបីជាយ៉ាងណាក្តីក្នុងប្រវត្តិជីវិតលោកបណ្ឌិតកេងវណ្ណស័កតែងតែបានចូលប្រឡូកនឹងការប្រែប្រួលរបស់ប្រទេសជាតិសឹងតែគ្រប់ចលនាដែលចូលរួមទាំងចលនានយោបាយក្នុងសម័យជំទាវឯករាជ្យចលនាសរសាសខ្មែរនិងចលនានយោបាយចម្រើនជឿនលឿននិយមដោយក្រោយមកបានខ្លាចជាវិបាកសម្រាប់មនុស្សរាប់ពាន់លាននាក់នៃរបបកម្ពុជាប្រជាធិបតេយ្យផងប្រវត្តិការងារទោះបីជាយ៉ាងណាក្តីក្នុងបទសម្ភាសជាមួយវិទ្យុអសីសេរីមុនការចាប់ខ្លួនរបស់តុលាការខ្មែរក្រហមអតីតប្រធានរដ្ឋសភានៃរបបកម្ពុជាប្រជាធិបតេយ្យនួនជាបានបដិសេធថាលោកកេងវណ្ណស័កពុំមែនជាមេខ្មែរក្រហមឡើយគួររំលឹកថាសកម្មភាពផ្សេងៗក្នុងឆាកនយោបាយនិងសរសាសបានបណ្ដាលទុកកង្វល់ដល់ក្រុមគ្រួសារនិងខ្លួនលោកផ្ទាល់ជាច្រើនលើកនៅពេលអាយុ30ឆ្នាំលោកបណ្ឌិតកេងវណ្ណស័កបានត្រូវជាប់គុកជាច្រើនខែផ្ដាំឡើងនៅពេលត្រឡប់នៅពេលប្រលប់មួយនៅខែកញ្ញាឆ្នាំ1955គឺថ្ងៃគណៈបកប្រជាធិបតេយ្យដែលមានលោកជាអគ្គលេខាធិការបានចាញ់ឆ្នោតគណៈបកសង្គមរាស្ត្រនិយមដែលដឹកនាំដោយសម្ដេចព្រះឧបយុវរាជនរោត្តមសីហនុក្រោមបទចោទប្រកាន់ថាបានដាក់ផែនការបាញ់សម្លាប់មេដឹកនាំនិងបេក្ខជនក្នុងគណៈបកសង្គមរាស្ត្រនិយមតាមការឆ្លើយដាក់របស់បុគ្គលិកក្នុងក្រសួងចារកម្មម្នាក់ឈ្មោះជ័យសុផលនៅអាយុ37ឆ្នាំលោកកេងវណ្ណស័កត្រូវបានជាប់គុកជាថ្មីម្ដងទៀតនៅរដូវភ្ជុំបិណ្ឌឆ្នាំ1968ក្នុងបទសង្ស័យថាបានធ្វើឲ្យមានការរំជើបរំជួលច្បាប់ច្បល់ក្នុងការចាត់ចែងសរសាសជាតិពេលដែលលោកធ្វើជាសាស្ត្រាចារ្យសរសាសខ្មែរនៅពុទ្ធកមហាវិទ្យាល័យព្រះសីហនុរាជលោកសាស្ត្រាចារ្យកេងវណ្ណស័កដែលបតាមប្រវត្តិនៃមន្ត្រីបុគ្គលិកសិក្សាប្រទេសកម្ពុជាគឺជាបុគ្គលិកសិក្សាលេខរៀងទី1ផងនោះជាបញ្ញាជនដែលស្គាល់ខ្លួនលោកថាពុំមានយោបល់ស្របជាមួយបញ្ញាជនឬអ្នកដឹកនាំនតីទៀតឡើយលោកមើលឃើញថាអ្នកដឹកនាំទាំងនោះពុំមានសុចន្ទៈពុំមានចន្ទៈពិតនឹងដឹកនាំប្រទេសខ្មែរឲ្យរួចចាក់ផុតពីការត្របាក់យកនៃពួកបរទេសឡើយស្នាដៃលោកបានបន្សល់ទុកស្នាដៃរបស់លោកដូចជារឿងសាច់មិនបានស៊ីយកឆ្អឹងឈូកអន្តិតគូលោតចិត្តក្រមុំគុកកាមកលេសលបែងលបោយខ្មែរស្លាប់ខ្មែររស់និងការនិពន្ធជាភាសាបារាំងវិញដូចជាសំណេរ Google Alstek Dela ឈិតឈើរឹតតែឈឺរឹតតែឈឺខ្មែររឿងរាមកេរ្តិ៍ដែលបានបោះពុម្ពផ្សាយនៅកម្ពុជាអត្តបទនៃនិខបតវប្បធម៌ខ្មែរដ៏ល្អនិងកម្ររកបាននិងកំណាព្យជាភាសាបារាំងឈ្មោះ Tradide Pan Dan Papel គឺជាអ្នកបង្កើតពុម្ពអក្សរខ្មែរសម្រាប់ប្រើក្នុងម៉ាស៊ីនអង់គ្លេសលេខនិងធ្លាប់បាននិពន្ធសៀវភៅស្រាវជ្រាវវប្បធម៌អក្សរសាស្ត្រនិងរឿងល្ខោនកំណាព្យនិងរឿងខ្លីៗតាំងពីទសវត្សរ៍1940នោះមក
មរណភាពរបស់លោកលោកបណ្ឌិតសាស្ត្រាចារ្យកេងវណ្សៈបានទទួលមរណភាពដោយជំងឺទឹកចូលក្នុងសួតកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2008សាបកវីនិពន្ធអសរសាស្ត្រខ្មែរដ៏ល្បីល្បាញនិងជាស្ថាបនិកអង់គ្លេសលេខខ្មែរសម័យទសវត្សឆ្នាំ1950គឺលោកបណ្ឌិតកេងវណ្សៈត្រូវបានគេដង្ហែចេញពីទីតម្កល់ទៅកាន់ទីបច្ឆាមួយកន្លែងនៅទីក្រុងប៉ារីសប្រទេសបារាំងនៅថ្ងៃទី23ខែធ្នូឆ្នាំ2008ដើម្បីបូជាយកអង្គធាតុទៅតម្កល់ទុកជាមួយមេដារបស់លោកនៅកម្ពុជាមានព្រះសង្ឃសាជាយព្រះសត្តបករណាភិធម្មបังស្កោឧបិសកុសលបច្ឆាមរណៈផង